បាទសួស្តីបងប្អូនខ្ញុំបងប្អូនមកមើលការធ្វើសម្លចាប់ឆាយរបស់ខ្ញុំអរគុណគ្រឿងផ្សំរបស់យើងមានស្ពៃក្តោបការ៉ុតចេកខាវផ្សិតស្នូលប៉ោតនិងសាច់ជ្រូកហើយយើងចាប់បានដាក់ខ្ទះដាក់ខ្លាញ់ចូលហើយយើងដាក់ខ្ទឹមសចូលលេងវាឲ្យឈ្ងុយឡើងក្លិនក្រហមហើយឈ្ងុយបន្តិចយើងដាក់សាច់ជ្រូកចូលយើងឆាសាច់ជ្រូកហ្នឹងឲ្យវាសព្វសិនឲ្យសព្វបន្តិចខ្ញុំដាក់បានថែមទឹកបន្តិចដើម្បីឲ្យសាច់ជ្រូកហ្នឹងវាសព្វព្រោះគ្រឿងនេះយើងប្រើគ្រឿងខ្មែរដល់ពីសាច់ជ្រូកនេះគាត់ខ្ញុំដាក់ផ្សិតនិងសណ្តែកជ្រូកចូលលេងវាបន្តិចហើយគឺខ្ញុំចាប់បានដាក់គ្រឿងដាក់ស្ករប៉ោតរ៉ូឌីបាល់ជែងស្ករទឹកត្រីហ្នឹងបងប្អូនដាក់តាមចំណូលចិត្តដូចយើងនៅលក់ម្ដងទៀតយើងដាក់សិនហើយខ្ញុំថែមទឹកស្អ៊ីវខាប់បន្តិចឲ្យមានពណ៌រាងក្រហមបន្តិចយើងឆាចុះឆាឡើងវាឲ្យរាងនេះហើយយើងក្របវាទុកនៅទុកឲ្យវារាងឡើងបន្តិចបាទមកយើងដាក់ហើយក្រោយវាក្រលលួយយើងដាក់វាឲ្យឡោកសិនដូចយើងថែមទឹកបន្តិចក្របវាទុកចោលហើយវាមកស្ទុះធំបើកមកយើងឆាត្រឡប់វាបន្តិចទៅហើយខ្ញុំចាប់ផ្ដើមដាក់ស្នូលស្នៀតពោតចូលដាក់ស្នៀតពោតចូលហើយខ្ញុំដាក់ស្ពៃក្តោបទៀតស្ពៃក្តោបចូលអស់ហើយយើងក្របវាទុកចោលឲ្យវាស្លោកបន្លែហ្នឹងសិនយើងក្របទុកចោលមកស្ទុះធំទៅយើងបើកមកបន្លែហ្នឹងវាស្លោកហើយយើងជ្រាវវាបន្តិចមកហើយយើងក៏ចាប់ផ្ដើមដាក់ទឹកថែមទឹកមើលមកល្មមសមរម្យទៅហើយក៏យើងក្របវារងាស់វាឲ្យវាពុះតបវាពុះហើយយើងកូរវាហើយយើងភ្លក់មើលរសជាតិវាបើស្ទើរអីក៏បងប្អូនខាងវាតាមមិនតែតាមក្នុងចិត្ត